បាទជំរាបសួរប្រិយមិត្តទាំងអស់ជាទីមេត្រីនៅថ្ងៃនេះដែរខ្ញុំបាទពន្លឺនិងកញ្ញាសុភាពសូមបងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកជួបជាមួយនឹងបទចម្រៀងថ្មីមួយបទទៀតដែលមានចំណងជើងថាបៃលិនប្រលឹងស្នេហ៍បាទដែលស្ថិតនៅក្នុងភូមិបោះហ៊ុយសង្កាត់បោះយ៉ាខាបាទហើយបទនេះមានអត្ថន័យយ៉ាងណានោះគឺលោកស្រីនាងកញ្ញានឹងបានទស្សនានាពេលបន្តិចទៀតនេះ